មុនដូចបាក់ទឹកដោះដល់ ស្ទាយបងជុំ បាទបាត់អីដែរសេរីមុនបាទ បើខឹងឬស្អប់អូនអាចជេរបងបាន ជេរបានទៀតបាទចប់ឈើជ្រុងអីអត់បានទេណាបាទអរគុណចឹងត្រៀមបាទតោះភ្លេង1 2 3 សាច់រូសัตว์នៅក្នុងខ្យល់ខ្យល់គួចប៉ះវល់វល់បងផាត់ឆ្ងាយត្រានត្រើយចាប់ពីស្អែកនេះទៅបងត្រូវក្លៀតអូនហើយសល់ពីងផ្ដាំចុងក្រោយឲ្យអូនថែខ្លួនពេលអត់ពីបងសូមអូនឆាប់មានថ្មីទុំយំនឹកបងអីមានប្រយោជន៍ទេស្ងួនតែបើបងនោះល្អចាំយំដោយសារបងបងមិនមែនជាបងដូចពីមុនទេបងខំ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 តែលៀងចាចេញពីជីវិតអូនបងដឹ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 ងតែអត់តម្លៃអាចក្បែរបងធ្វើទាំងបងខំមិនមែនមែងដងនាងបាញ់ជាទេតែបើខឹងឬស្អប់អូនអាចជេរបងបាន ចាអរគុណសុំសួរតិចមិនចុកពោះមិនចេះក្តៅពោះទេ បាទសូមចេញបន្តណែនេះបណ្ណយបណ្ណេតរបស់គេ បងរិនសវេត ខេម បាទគឺលោកពូណយបណ្ណេត អូយបោកក្បាលហ្មង អូយអត់ត្រូវហើយទាំងដូច អូយស្ដាយហ្មង បាទអូយថាណយបណ្ណេតណយបណ្ណេតមែនបាទបាត់អីដែរបាទលោកពូណយបណ្ណេត ស្រឡាញ់ដោយអត់តវ៉ា ស្រឡាញ់ ក៏អត់តវ៉ា ស្រឡាញ់តែអត់តវ៉ា តែអត់តវ៉ា ដោយអត់ត ស្រឡាញ់ដោយអត់តវ៉ាបាទសូមអញ្ជើញភ្លេងគាត់ថាបល់ខ្លាំងណាបាទចឹងខ្ញុំរាប់ជូនមិនបាច់ភ្លេងភ្លេងចាំសេរីគេចូលយើងមកតាមក្រោយណាត្រៀម1 2 3 ពលមុតរលងភ័ក្រអូនស្រស់ញញឹមចេញស្មិលសត្រឹមគួចដួងចិត្តបងលួចស្រឡាញ់ច្រមុះកង់ស្រួចត្រកៀងត្រង់ក្បំគួខ្នាញ់ឃើញហើយចងចាល់ស្រឡាញ់ដោយអត់តវ៉ាគយគុលយូរទៅពីបើនៅឆ្ងាយហួសថិតនៅឋានភូមិដូចជានៅឋានដួងតារាឲ្យធ្វើមិនដេចទៅទើបបងនឹងមានវាសនាបានជួបចរចាអូនតារាប្រាប់ថាបងស្នេហ៍ បាទអរគុណអរគុណអរគុណ មិនធម្មតាទេ បាទមិនទៅព្រិចញ៉ាំព្រិចញ៉ាំអញ្ចឹង មកដូចឥណ្ឌាអើយទាយតថាទាយត្រូវ បាទឥឡូវសេហាទាយមុនបងមើល សុំទាយម៉ែទាយមុនណា ខាត់ចែម ព្រាមសវត្តងក់ក្បាលខេមណាគេចែមណែក្លុកបាត់ហើយបាត់អីដែរលោកខាន់ចែមបាទ បាត់ស្ដាយក្រោយ ស្ដាយក្រោយយោដឹងតែចេះឲ្យភ្លេងបាទតោះចឹងត្រៀមចាំរកកន្លែងចូលបាទណាចូលឲ្យត្រូវតែចូលខុសបនុង ពោះខ្មៅបើងបិណ្ឌព្រះសូរិយាលោកកាស្គាល់តែភាពងងឹតរុនទៀភ្លៀងព្យុះប្រៀបដូចជីវិតធ្វើឲ្យដួងចិនយំយែកព្រោះតែគុំហងព្យុះអើយព្យុះ សូមអ្នកគួរយកខ្ញុំព្រោះខ្ញុំនៅនាំតែឲ្យខ្ញុំឈឺចាប់មេឃអើយមេឃខ្ញុំសូមសាសំចាប់រឿងស្ដាយក្រោយហួហើយនៅក្នុងជាតិនេះអោព្រះអើយសេះស្ដាយសេះស្ដាយស្ដាយអូនខ្លាំងដឹងព្រោះបងធ្វើខុសមិនក៏ច្បាំងជម្រៅចិត្តអូនឲ្យបងស្ដាយស្ដាយទៅស្ដាយទៅស្ដាយតាមពីស្ងួនពីស្អីវិបដិសារីជាស្ដីរូបបងគ្រោះវិនិទី អរគុណអ៊ីវ៉ា កញ្ញាសុកពិសី បាទតោះសូមជើញ កូននីសាបង នីសាណោះអាលិចគេចុះបាទនីសាបាត់អីដែរនីសា ច្រៀងដាក់ពីង ច្រៀងដាក់ពីងអាសំនឹងមុខហ្នឹងហ្មងបើច្រៀងដាក់ខាច្រៀងដាក់កាសែតវាយ៉ាប់ចឹងច្រៀងដាក់ពីងទៅច្រៀងខ្លួនឯងស្ដាប់ខ្លួនឯងទៅបាទសូមច្រៀងដាក់ពីងសកលនីសាបាទសូមគូសូមអីចងឲ្យជាប់ហ៎បាទលក្ខណៈច្រៀងដាក់ពីង ច្រៀងមុខគោក៏រត់ជន់គ្នាស្រែកច្រៀងមុខទីទីឈឺសំពុំ10ថ្ងៃស្រែកច្រៀងមុខម៉ែម៉ែដឹងមកលអីច្រៀងមុខបងថ្លៃបងថ្លៃថាសិនអីយំ បាទ អរគុណ គឺថា អីអែមអីចឹងហ្មង គឺថាប្រងតទៀតចឹងហ្មង បាទយ៉ាចង់ផងរត់ទៀតឃើញមុខបងហេរ៉ូ មុខដូចមានគំនុំអីដូចខឹងឯងពីជាតិមុនមកចឹង តោះ អត់អីទេជប់ក្រុមមើលមកបាទអរគុណអឺ តោះ ណែធ្វើលេងតោះណែណែយកមែនទេខ្លាចដកមកទៀតចាប់ឲ្យជាប់ណែអូដកវាចេញតិចបាទអា3ការ៉ូហ្នឹងអត់បានទេធំក្លិនគ្នាវាអឺអ៊ីវ៉ា កញ្ញា NG អ៊ីវ៉ាបង អីងាប់អាអ៊ីវ៉ានេះដល់កំណត់ណាហោបាត់អីទៅអ៊ីវ៉ា មានអ្វីអ្វីមិនស្មើមានបង គឺថាមានអ្វីអ្វីអត់ស្មើមានបងចឹងបាទមានអ្វីអ្វីគឺមិនស្មើមានបងចឹងអរគុណតើ ជានិស័យដឹងដៃឲ្យយើងស្គាល់គ្នាជានិស័យរុញច្រានឲ្យអូនស្រ គុណអរគុណអរគុណអ៊ីវ៉ា ចាបេក្ខនារីចុងក្រោយលោកស្រីហឹមស៊ីវន អ្នកស្រីរស់សេរីសុធាបាទសូមអញ្ជើញ មីសុខសុភាពបង អូបាក់ចកេះ វាសុខសុភាដូចមានព្រលឹងណាស់ហ៎បាទ ចាបាត់អីដែរ បាត់អ្វីដែរកញ្ញាមានសុខសុភា 101ហេតុផល 101ហេតុផលសុំតែ100បានទេបាច់ចាំមានមួយតោះត្រៀម101ហេតុផល បងពន់យល់101ហេតុផលតែបងផងហេតុផលមួយនេះយល់នឹងណាជីវ៉ាគឺស្រីស្នេហ៍រៀមរាពេញបេងដូងមានតែមួយទេនួនល្អមិនយល់ចិត្តអូនផងឬយ៉ាងណាហេតុផលមួយនេះគេយល់នឹងណាជីវ៉ាគឺស្រីស្នេហ៍រៀមរាពេញបេងដូងបើសិនចង់បែកកុំធ្វើចិត្តបុន លោកខេមរៈស្រីមុនសូមសម្លេងស្វាគមន៍បាទអាចរក្សាកន្លែងដដែលសិនបាទគ្រប់គ្រងនៃបាទលោកពូណយវ៉ាណេតសូមសម្លេងស្វាគមន៍បាទសូមទៅមុខមួយជំហានបណ្ដោះអាសន្នបាទបាទគ្រប់គ្រងនៃលោកព្រៀបតាក់លោកខាត់ចែមសូមសម្លេងស្វាគមន៍បាទសូមទៅមុខមួយជំហានបាទស្មើគ្នាសិនមកបាទគ្រប់គ្រងនៃអ៊ីវ៉ាសូមសម្លេងស្វាគមន៍សូមទៅមួយជំហានទៅមុខបាទគ្រប់គ្រងនៃ អ៊ីវ៉ាដែរ នេះមែនទេ សកុននីសា សកុននីសាបាទជ្រៀងដាក់ពីងបាទសូមសម្លេងស្វាគមន៍បាទអាចនៅនឹងសិនតែគេឡើយបាទគ្រប់គ្រងនេះមាសសុខសុភាសូមសម្លេងស្វាគមន៍អូខេអញ្ចឹងអ្នកដែលត្រូវចុះចេញគឺ3នាក់បាទតោះសូមអញ្ជើញ ចាអរគុណ បាទលឿនតិចទាន់គ្នាកុំឲ្យស្ទះផ្លូវឥឡូវ3នាក់នេះគឺយើងត្រូវជំរុះយកតែម្នាក់ត្រូវចាំថាបេក្ខភាពរបស់បេក្ខជនសប្តាហ៍មុនមុនគឺខ្លាំងខ្លាំងខ្លាំងណាស់ដូច្នេះបើយើងគឺថាល្មែកល្មមហ្នឹងគឺថាខ្ពៀកបាទអរគុណអញ្ចឹងសូមឲ្យឡើងមកមុខគូកបាប់ផ្សេងដោយមិនមានភ្លេងត្រៀម1 2 3 បងនឹកអូនពេកមើលមេឃមើលផ្កាយឆ្ងាយអើយសែនឆ្ងាយប្រលឹងឆោមឆាយមាននឹកបងទេជាតិនេះគ្មានអូនលំនួលមីមេបងមិនរស់ទេរស់នាំខ្មាស់គេស្នេហ៍គ្មានសំរង បាទ អរគុណ អូសើខ្មាស់គេស្នេហ៍គ្មានសម្រស់ហ่าឡើងមកលោកអ្នកខាន់ជេមត្រៀម1 2 3 បូផាជួតងចិត្តពងស្មោះស្ម័គ្រស្រងកែវលៀងស្នេហ៍បងជុំពេលស្រីដើរចេញមិនរួនចិនគួញលួចស្នេហ៍ចរណៃញោមញោហារតីខ្លាញ់ស្រីមានមកចាំងរក្សា បាទអូមកស៊ីអារម្មណ៍ស៊ីអាចុងក្រោយហ្នឹងអត់សូមបែកខណ្ឌរីបាទអអ៊ីវ៉ាអូខេអសកុននីសាតើជ្រៀងដាក់ពីងមិញនេះបាទអរគុណត្រៀម1 2 3 រូបខ្ញុំចង់ក្លាយជាអ្នកចម្រៀងប្រឹងឡើងខំ ស្តុបសុំដូរបាត់ផ្សេងតោះត្រៀមបាត់ផ្សេងតោះត្រៀមបាត់ណាក៏បានឥឡូវសុំដូរតោះត្រៀមម៉ោងយើងអស់ហើយ1 2 3បាទ មិនឡើយ អាហ្នឹងអាពេលគេច្រៀងអត់រនឹកហើយតោះត្រៀមរាប់ជូនណា1 2 3 មុនពេលចូលគេងនឹកសំលេងមនុស្សដែលនៅឆ្ងាយផ្ញើចិត្តនឹកពីចម្ងាយទូឃ្លាតកាយក៏ចិត្តនៅក្បែរបើកបងអ ស្ដាប់បទចំរៀងស្នេហ៍ដឹងទេថាអូននឹកបង បាទ អរគុណ តែដល់ពេលអត់ភ្លេងព្រោះព្រោះវិញ ចាមែនតា អាពេលមានភ្លេងទៅចង់វល់ ចាឥឡូវជី អត់ទេមកពីអ្នកលេងអត់កើតបើយើងគិតទៅភ្លេងលេងលក្ខណៈភ្លេងលេងកោអ្នកចម្រៀងហ្មងបាទ ចា ឥឡូវនេះគឺជាវេលាចុងក្រោយរបស់អ្នកទាំង3ប្រសិនបើគាំទ្រលោកណយវ៉ាណេតសូមសម្លេងស្វាគមន៍រក្សាទីតាំងដដែលសិនប្រសិនបើគាំទ្រលោកខាន់ជេមសូមទៅមុខមួយជំហានប្រសិនបើគាំទ្រសុគន្ធនីសាសូមសម្លេងសូមទៅមុខមួយជំហានដូច្នេះអ្នកដែលត្រូវធ្លាក់បន្តគឺលោកណយវ៉ាណេតបាទសូមអញ្ជើញទៅកាន់ទីកន្លែងអញ្ចឹងពីរអ្នកនេះគឺយើងត្រៀមប្រឹងប្រែងហាត់ពុតលុតដំសម្លេងថែមទៀតដើម្បីឡើងទៅប្រកួតជាមួយនឹងបេក្ខភាពរបស់បេក្ខជននិងបេក្ខនារីបន្តអរគុណច្រើនណាខិតខំ